សួស្តីបងប្អូនថ្នាក់ទី11ទាំងអស់គ្នាចឹងនេះគឺជាវីដេអូទី8នៅក្នុងចម្ពោះទី1មេរៀនទី1អញ្ចឹងកាលពីថ្ងៃមុនកាលពីវីដេអូមុនយើងបានរៀនរួចហើយអំពីរូបមន្តចឹងឯងរូបមន្តអីគេរូបមន្តចម្ងាយធ្លែរូបមន្តកម្ពស់ឡើងរូបមន្តអីគេសម័យកា បាទ ខ្ញុំ ចង់ រំលឹក យើង ទី 1 គឺ តកតង ទៅ នឹង អី ឧទាហរណ៍ ថា អូ ខ្ញុំ មាន លបឿន ដើម វេ សរោ ចឹង បាញ់ មក ចឹង ទៅ ក្នុង កន្លង ចេះ ណា មក ថា ក្នុង កន្លង រៀង ជា អេលីប ចឹង ចឹង កាល នេះ គឺ កន្លែង បាញ់ ដបង ចេះ យើង មាន វេ សរោ មួយ មក ចឹង ជា ទូ ទៅ កាលណា វិកតរ វេ សរោ ចឹង គេបំផៃវាចេញជា2 កម្ពស់ហ្នឹងហើយគឺកម្ពស់ហ្នឹងវេសរោអិចជាមួយនឹងកម្ពស់ហ្នឹងវេសរោអ៊ីអ៊ីក្រិចវេសរោអិចជាមួយនឹងវេសរោអ៊ីការ៉េចឹងហ៎អញ្ចឹងដោយសារតែកាលនេះគឺជ្រុងឈោមឬក៏ជ្រុងជាប់នេះអត់ដែលមុំវានៅណេះហ៎មុំវានៅណេះហើយជ្រុងហ្នឹងវាជាប់ជាមួយនឹងអីវាជាប់ជាមួយនឹងមុំអញ្ចឹងគេឲ្យឈ្មោះវាថាជាជ្រុងជាប់អញ្ចឹងហ៎គឺឲ្យឈ្មោះវាថាជាជ្រុងជាប់អញ្ចឹងមកខ្ញ
ដែលមានច្រងជាប់គឺរូបមន្តខាងក្រោមគឺកូសតាតាស្មើច្រងជាប់លើអ៊ីពូទេនីសអញ្ចឹងហ៎អញ្ចឹងដល់ពេលយើងខ្ញុំចង់បោះទីញរោគនេះច្រងជាប់គឺត្រូវស្មើអ៊ីពូទេនីសគុណជាមួយនឹងកូសអញ្ចឹងហ៎អញ្ចឹងថ្ងៃនេះ V0 X ថ្ងៃនេះត្រូវស្មើនឹងអីគេអ៊ីពូទេនីសគឺ V0 ត្រូវស្មើ V0 គុណនឹងកូសតាតាចេះដល់ពេលនេះអានេះច្រងឈោមនេះនៅខាងនេះហើយវាអត់មានប៉ះជាមួយនឹងមុំអញ្ចឹងច្រងឈោមត្រូវប្រើសនីសអញ្ចឹងថ្ងៃនេះ V0 Y ត្រូវស្មើ V0 គុណជាមួយនឹងសនីសតាតាខាងក្រោមនេះគុណនឹង Cos តាតាអានេះគុណនឹងសនីសតាតា V0 ដូចគ្នាអញ្ចឹងហ៎អូខេអញ្ចឹងក្រោយនឹងមួយដែលខ្ញុំចង់រំលឹកនឹងចង់រំលឹកមួយយើងមួយទៀតគឺតាមអាX prime OX តាមម៉ាដេកគឺជាប្រភេទចលនាគឺជាចលនាត្រង់ស្មើកណ្ដាលចលនាត្រង់ស្មើល្បឿនរបស់វាថេរគ្រប់ខណៈពេលទាំងអស់អញ្ចឹងខ្ញុំបានសម្ដែងការកន្លងរបស់វាគឺ X ស្មើ V0 cos theta T X ស្មើ V0 cos theta T ណា X ស្មើ V0 cos theta T នឹងគឺជាសម្ដែងការចលនាតាម AOX ដល់ពេលសម្ដែងការចលនាតាម AOY Y ស្មើដក1លើ2 Z T ក្រេបូក V0 sin theta T គុណជាមួយនឹង Y0 អញ្ចឹងនេះគឺជាសម្ដែងការកន្លងតាម AY prime OY អញ្ចឹងគាត់តែឃើញរូបមុននេះគឺយើងដឹងថាវាជាចលនាឲ្យគេប្រែប្រួលស្មើជាចលនាប្រែប្រួលស្មើណាអញ្ចឹងដល់ពេលខ្ញុំចង់រកសម្ដែងការកន្លងខ្ញុំត្រូវយកសម្ដែងការខាងលើទាំងពីរនេះមិនដែរយកមកមិចបញ្ចូលគ្នាអញ្ចឹងហ៎អញ្ចឹងដល់ពេលនេះសម្ដែងការខាងលើគឺសម្ដែងការតាម AX prime OX អានេះសម្ដែងការតាម AY prime OY មិចបញ្ចូលគ្នាយ៉ាងម៉ាន Y ស្មើដកសេលើ2 V0 ក្រេ cos ក្រេ theta X ក្រេបូកនឹងតង់សង theta X បូកនឹង Y 0អូខេអញ្ចឹងរូបមន្តហ្នឹងខ្ញុំបានរំលឹកវាពួកខ្ញុំបានបរៀនពួកយើងម្ដងហើយមែនទេប៉ុន្តែអូនឯងមើលរូបមន្តឆ្ងាយវិញឆ្ងាយអញ្ចឹងឲ្យខ្ញុំចាំល្មិចទៅតាមពិតទៅពួកយើងបើយើងអត់ចាំហើយយើងអាចអីគេនេះធ្វើតាមក្បួននេះគាត់យកអាពីនេះយកមកមិចបញ្ចូលគ្នាមកបានហើយយើងមែនវាវិញវិញឆ្ងាយតែយើងអាចស្រាយបានមែនអត់បើសិនជាយើងភ្លេចណាតែបើអូនអត់ចេះស្រាយទេចាំទៅណាបើអូនអត់ចេះស្រាយទេចាំទៅមិនដឹងធ្វើមិនទេណោះតាអញ្ចឹងតកតងជាមួយនឹងចម្ងាយធ្លាក់ណារូបមន្តចម្ងាយធ្លាក់របស់យើងអូខេអញ្ចឹងរយៈពេលដែលវាធ្លាក់ដល់ដីរយៈពេលវាធ្លាក់ដល់ដីគឺចែកចេញជា2ករណីអញ្ចឹងហ៎ចែកចេញជា2ករណីគឺករណីទី1បើក្នុងករណីដែលវាមានកម្ពស់
អញ្ចឹងយើងត្រូវដោះស្រាយសមីការដេក្រេទី2 0ស្មើនឹង1លើ2 z t ក្រេបូក v 0សន្ធិស្តតាតេបូកនឹង y 0ពីព្រោះនៅពេលដែលវាត្រេដល់ដីកម្ពស់ស្មើ0អញ្ចឹងកាលនេះគេគេឲ្យសមីការចលនាតាមអាឈោស្មើ0មកហើយគេដោះស្រាយរកទេនេះក្នុងករណីដែលវាមានកំកម្ពស់ដល់ពេលវាអត់មានកម្ពស់ទេយើងអាចនេះនេះដល់ពេលអូ sorry ដល់ពេលដែលវាអត់មានលបឿនដើមអានេះស្មើ0យើងទាញចុះទាញឡើងទៅយើងទាញរកទេទៅយើងយើងទទួលបានរូបមន្តមួយដែលតេស្មើអីតេស្មើ 2v0 សនីស្តតាលឺសេអញ្ចឹងនេះគឺជារយៈពេលនៅពេលដែលអង្គធាតុរបស់យើងធ្លាក់ដល់ដីនៅពេលដែលក្របរបស់យើងធ្លាក់ដល់ដីអញ្ចឹងហ៎អញ្ចឹងនេះគឺជារយៈពេលដែលក្របរបស់យើងធ្លាក់ដល់ដីលឿនតិចណាព្រោះនេះគ្រាន់តែរំលឹកដល់ពេលខ្ញុំចង់រកចម្ងាយធ្លាក់ខ្ញុំត្រូវយកអារយៈពេលមិញហ្នឹងយកមកជួចចូលយកមកជួចូលសម័យកាលចលនាតាមអាដេចឹងហ៎ពីព្រោះចម្ងាយធ្លាក់គឺជាអាដេចឹងអត់វាគេវាស់តាមអាដេយល់ចឹងគេត្រូវយករយៈពេលហ្នឹងមកជួចូលសម័យកាលសម័យកាលចលនាតាមអាដេមកអញ្ចឹងអានេះសម័យកាលចលនាតាមអាដេអានេះជារយៈពេលវាធ្លាក់ដល់ដីយកមកជួចូលក្នុងនេះផ្លុកយើងទទួលបានរូបមន្តចម្ងាយធ្លាក់គឺ x ស្មើ v 0 ការ៉េសនីស្ពីតតាលើ z x ស្មើ v 0 ការ៉េសនីស្ពីតតាលើ zអររំលឹករំលឹកនេះអពួកអីតិចទៀតហ្នឹងយើងយករូបមន្តទាំងអស់ហ្នឹងយកមកប្រើហើយណាយកមកអនុវត្តអូខេតោះរូបមន្តកម្ពស់ឡើងអញ្ចឹងអានេះជារយៈពេលនៅពេលដែលវាឡើងទៅដល់កម្ពូលប៉ារ៉ាបូលណាគឺជារយៈពេលដែលវាឡើងទៅដល់កម្ពូលប៉ារ៉ាបូលឬក៏ទៅដល់កម្ពស់ខ្ពស់បំផុតគឺ TS ស្មើ V0 សនីស្តតាឬ Z នេះរូបមន្តនេះស្តៀងគ្នាងាយស្រួលក្នុងការច្រឡំអាចឹងហើយសូម្បីតែខ្ញុំក៏ច្រឡំដែរខ្ញុំអត់ដែរទិញពួកហ្នឹងទេខ្ញុំអត់ដែរទិញរូបមន្តទាំងអស់ហ្នឹងទេនេះខ្ញុំចាំតកូលគោលអាកន្លែងអសរនេះខ្ញុំចាំតកូលគោលកាយហ្នឹងត្រូវការប្រើរូបមន្តណាស្រាយយកហ្មងព្រោះអីរូបមន្តវាស្តៀងគ្នាពេកសូម្បីតែខ្ញុំក៏អត់ទិញដែរខ្ញុំស្រាយយកហ្មងព្រោះខ្ញុំចេះស្រាយពួកយើងក៏ដូចគ្នាដែរបើពួកយើងវឹកហាត់ណាពួកយើងវឹកហាត់ស្រាយរូបមន្តណាគេអត់ទៅគេអត់ទិញរូបមន្តទេអូនរូបវិជារូបមន្តច្រើនណាស់មកមេរៀននោះអាណាទៅឈ្នះទិញអស់ស្រាយគេចាំគោលលៀនតិចតិចហ្នឹងគេស្រាយរូបមន្តចេញទាំងអស់ហ្នឹងតោះនេះតើបើយើងអត់ចេះស្រាយទេមិនដឹងធ្វើមិនទេណាតាមហ្នឹងហើយអូខេនេះជារូបមន្តកម្ពស់ឡើងក្នុងករណីដែលអង្គធាតុរបស់យើងគឺមានកម្ពស់ដើមអញ្ចឹង5ស្មើ v 0 ការ៉េសនីស្ក្រេតតាលើ 2z បូកជាមួយនឹង y 0ដល់ពេលវាអត់មានកម្ពស់ដើមវាបាត់អាក្រោយនេះហ៎ដល់ពេលវាគ្មានកម្ពស់ដើមក្នុងករណីដែលគ្មានកម្ពស់ដើមនេះក្នុងករណីដែលយើងនឹងធ្វើលំហាត់ណាអស់ថាទី11យើងធ្វើក្នុងករណីនេះណាក្នុងករណីអត់មានកម្ពស់ដើមយើងធ្វើតែក្នុងករណីហ្នឹងទេខ្ញុំអត់ប្រិតឯលើសទេតើអញ្ចឹង y ត្រូវស្មើ v 0 ការ៉េសនីស្ក្រេតតាលើ 2z អញ្ចឹងរូបមន្តនេះក៏យើងត្រូវប្រើដែរតិចទៀតណាតើឥឡូវយើងចាប់ដើមចូលដល់លំហាត់ឧទាហរណ៍ទី1នៅខណៈពេល t ស្មើ0គេតាត់បាល់1ចេញពីចំណុច O ដោយ vector ល្បឿនដែលបានបង្កើតបានមុំ45ដឺក្រេធៀបទៅនឹងអាដេកមុំ45ដឺក្រេធៀបនឹងអាដេកនេះបានន័យថាមុំវាគឺ45ដឺក្រេគឺតែតាណាតែតាគឺ45ដឺក្រេនឹងមានតម្លៃ v ស្មើ8ម៉ែត្រក្នុង1វិនាទី v ស្មើ8ម៉ែត្រក្នុង1វិនាទីអាតម្លៃ v កាលនេះគឺល្បឿនដើមណាគឺ v 0តែក្នុងនេះគេដាក់ v ប៉ុន្តែយើងត្រូវដឹងថាកន្លែងហ្នឹងគឺ v 0ករណីចម្ងាយធ្លាក់ករណីកម្ពស់ឡើងករណីខណៈពេលដែលបាល់ទៅដល់កំពូល S នៃប៉ារ៉ាបូលនិងរយៈពេលដែលវាធ្លាក់ដល់ដីអញ្ចឹងហ៎រយៈពេលនឹងកន្លែងដែលបាល់ធ្លាក់បានន័យថារយៈពេលដែលបាល់ធ្លាក់ហ្នឹងឯងអញ្ចឹងអនឡាញត្រូវចាំក្នុងករណីធ្វើលំហាត់ប្រភេទនេះយើងត្រូវដឹងសមត្ថកម្ម2សំខាន់យើងដឹងថា2ឯងត្រូវដឹងថា2ទី1ត្រូវដឹងមុំទី1ត្រូវដឹងមុំទី2ត្រូវដឹងល្បឿនដើមអូនដឹងតែអាពីនឹងអូនចង់រោស្អីក៏បានដែរអូនដឹងតែអាពីនឹងអូនចង់រោស្អីក៏បានចង់រោរយៈពេលនៅកន្លែងណាក៏បានមិនថានៅនឹងកន្លែងថៃឬក៏នៅកំពូលប៉ារ៉ាបូលទេរយៈពេលនៅកន្លែងណាក៏អូនរោបានដែរតោះនេះចម្ងាយធ្លាក់កំពស់ឡើងឲ្យតែដឹងអាពីនេះ
rose ấy cả khơi này nè à bên đi sầm khèn tì muối cứ mốm tì pí cứ lợp bươn đàm chấn của tì ho tì muối bao dưỡng có cái su ro trong ngày thà lẽ kho cái su ro cầm pu lá nâng cố su ro rịa pé nơi trăng cầm pu parabol nâng rịa pé đại bao thà lẽ đó đầy trong lời ta có ro trong ngày thà lẽ nè rốt trong ngày thả lẽ cho dân cu rù màu ní rù bỏ dường nế nhưng chứ anh ấy bà là cho nghe cho dân tọt máu cho anh máu này vì thả lẽ mà đo cả lại nì chứ dân cu rù máu ọt miến còn bù hạ đa âm tê nè rù bỏ dường ọt miến còn bù hạ đa âm tê thả tì đậm mùi dường thôi tay lòng hát đài là khám miến còn bù hạ đa âm không cả đoàn này bạc nì nhưng chứ anh ấy về sở rồ nế về sở rồ bóng bay trên chụp compo giống miền về sầu ta má x nâng về sầu ta má ý cái này cứ compo parabol này đại compo này cứ compo ha hay này cứ trong ngày thà lẽ chẳng xem luôn có cái sự rồi ấy rốt trong ngày thà lẽ ok rốt trong ngày thà lẽ chẳng trong ngày thà lẽ tâm ta rụng lực hơi như thế chẳng trong ngày thà lẽ mới rung bộ môn nhàng đôi mà đấy x mà về sầu cái này speed ta ta lơ gì về sầu cái kẹp prap máu mồm ta ta có cái prap máu chứ nghe chứng rốt khơi như thế khơi tập qua tập pi nắng cứ dương ác rốt say có khơi này chứ nghe chứng nè về sau bắt thiên máu cái prap máu mạnh bầm bay mát cái nông mùi vị này tì mồm bao giờ cứ sai spam được rồi dễ bao giờ cứ đăng ra bầm buồn trên bay mát cái nông mùi vị này tì cả rồi chắc chắn chui lại chầu nè bầm bay chui mà lớn này cứ ban bầm bay cả rồi con cho mùi nó sinh pi ta ta sinh pi ta ta bên này thập pi côn chấm mùi nồng mồm trong mồm như xài sấp chấm ăn xin ý pi côn chấm mùi nồng mồm xài sấp được gì trái chấm mùi nồng buồn cho như vậy cho cá sô mà có độc đi mà bán làm bay cà rể làm bay cà rể côn chấm mùi nồng xin ý này pi côn nồng xài sấp ram chấm pi côn xài sấp ram với cao sấp vậy chấm ăn đây thằng xin ý cao sấp như vậy chấm côn chấm mùi nồng cao sấp hay chấm cho xin ý chúng smile nâng mũi xin đi cao sấp chúng chơi xin nhà smile với máu chúng nơi tập ban học sập bún đỏ trái cho mũi nâng làm bún cho làm bầy smile làm mũi cho hà sập bầy và mũi cho hà sập bầy mày chúng và mũi cho hà sập bầy mày đấy cứ chia trong ngày thà lẽ nâng ai nhé chúng sưu lên nát lòng hạt bò dướng con ông lòng hạt thì họ thì mũi nó cứ rất là chua lê châu được à ข้อโรคกัมปูลางกัมปูลางนี่ก็มีรูปมนต์หายได้ยังไงกัมปูลางกัมปูลางนี่ก็มีรูปมนต์หายได้ตามตารมลักเหมิง has ma we sro kre snis kre ta ta le pi ze has ma we sro kre snis kre ta ta le pi ze we sro นี่นี่ឃើញហ៎ស្គាល់តែ we sro ស្គាល់តែមនតតាឃើញអលិញចង់រកចងាយថែក៏ឃើញចង់រកអីចង់រកកម្ពស់ឡើងក៏ឃើញចឹង we sro យើងហ្មង8ម៉ែត្រក្នុង1វិនាទីមុំតតា45ដឺក្រេហ្សេគឺ 9.3 ម៉ែត្រក្នុង1វិនាទីការ៉េអញ្ចឹងយើងជួយលេខចូលមក8ការ៉េគុណជាមួយនឹងស្នីការ៉េនៃមុំតតាមុំតតាយើងគឺ45អញ្ចឹងស្នីការ៉េ45ចាយជាមួយនឹង2គុណនឹង 9.3 អូនកន្លែងនេះនិងកន្លែងនេះអត់ដូចគ្នាណាអាកន្លែងនេះ2គុណជាមួយនឹង45ឡើង90តែនេះអត់ទេស្នី45ហើយបានលើកជាការ៉េតាមក្រោយអានេះហ៎ទីច្រឡំគ្នាណាអត់ដូចគ្នាទេចឹងយើងចុចកាសូមកកដប់នេះមកបាន8ការ៉េ8ការ៉េគុណជាមួយនឹងសនី45ការ៉េចឹងគុណជាមួយនឹងយើងចុច45ហើយយើងចុចសនីហើយយើងចុចការ៉េចុចសញ្ញាស្មើ1ចាយជាមួយនឹង2គុណនឹង9.8 អញ្ចឹងចែកហើយយើងបើកវងកញ្ចក់2 គុណនឹង 9.8 បិទវងកញ្ចក់មកវិញស្មើ 1.63 1.63 ម៉ែត្រណា 1.63 ម៉ែត្រអញ្ចឹង 1.63 ម៉ែត្រនេះគឺជាអីគឺជាកម្ពស់ឡើងណាគឺជាកម្ពស់ឡើងโอเคกูคิดสู้รูปไอ้รูปขณะเปได้บาลเนื้อตรองกมปูในปาราโบลนึงกันไลน์ได้ทะเล
โอเคจังระยะเปิลก็ยืนตำตัดสายรูปผมบนให้ได้จังโรคขณะเปิดบาลเนื้อตรังกับปูปาระโบลยืนตำมือรูปผมบนโอ้รูปผมบนบาลเนื้อตรังกับปูปาระโบลระยะเปิลอันนี้เหมือนแคลดอกใดจ้านะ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 อันนั้นกับปูปาระโบลจำไงทะเลเนื้อกับปูลาเออนี่តែអាស្មៅវេសរោសនេះស្តាតាលឺសេនេះយើងត្រូវយករូបមន្តនឹងយកមកប្រើណាយើងយករូបមន្តនឹងយកមកប្រើតែម្ដងតោះអញ្ចឹងតែអាស្មៅវេសរោសនេះតាតាលឺសេណាវេសរោរបស់យើងគឺ8ម៉ែត្រក្នុង1វិនាទីសេតាតារបស់យើងគឺ45ដឺក្រេសេរបស់យើងគឺ9.8ម៉ែត្រក្នុងវិនាទីការ៉េជួយលេខចូលអូនជួយលេខចូលហ្មង8ម៉ែត្រក្នុង1វិនាទីគុណចំពោះនឹងសនី45ចែក 9.8 ចុចកាសោឆាច់ចេញមែន8គុណជាមួយនឹងសនី45ចឹងគុណជាមួយនឹង45ហើយចុចសនីចែកជាមួយ 9.8 ចែកជាមួយនឹង 9.8 ស្មើ 0.577ចេញ 0.577 វិនាទីអញ្ចឹងនេះហើយបានន័យថាចាប់ពីបាញ់ដបង 0.577 វិនាទីក្រោយមកបានន័យថាបាល់យើងឡើងទៅដល់កំពូលនៃប៉ារ៉ាបូលបានន័យថាអញ្ចឹងណាអញ្ចឹងចាប់ពីពេលបាញ់ដបងចាប់ពីពេលបាញ់ដបងរហូតដល់កំពូលប៉ារ៉ាបូលយើងត្រូវចំណាយរយៈពេលអស់ 0.577 វិនាទីជួយលោកដូប្រមົນចូលមកលំហាត់ទី1ស្រួលខ្លាំងណាស់ទី2រកខណៈពេលដែលបាល់ធ្លាក់ដល់ដីអញ្ចឹងរូបប្រមົນនេះក៏មិនតំតាស្រែហើយដែរតេស្មើ2វេសរោសនីស្តតាលឺសេណាខ្ញុំមិនតំតារំលឹកដូចគ្នាអញ្ចឹងអូនឯងមើលខាងក្រោយនេះអូនឯងអាចជួសលេខចូលម្ដងទៀតបាននេះអួយវេសរោសេអីយើងស្គាល់ទាំងអស់អូនអាចជួសលេខចូលម្ដងទៀតបានក៏ប៉ុន្តែខ្ញុំចង់ឲ្យពួកយើងចំណាំថ្ងៃនេះផងចឹងបើខ្ញុំទៅសេអញ្ចឹងបណ្ដោយទៅអូនឯងមើលតេអេសយើងគឺវេសរោសនីស្តតាលឺសេអញ្ចឹងហ៎អញ្ចឹងអាខាងក្រោយនេះអូនឯងមើលក៏វេសរោសនីស្តតាលឺសេដូចគ្នាអញ្ចឹងខ្ញុំអាចជួសដល់ថ្ងៃហ្នឹងដោយតេអេសហ្មងទៅហើយកាលនេះមានលេខមែនមានលេខ2នៅពីមុខយើងអាចគុណគ្នាទៅបាន1.នេះយកអានេះយកមកគុណកាលនេះមកបាន1.154វិនាទីបានន័យថាអាតេនេះធំជាងតេអេសចំនួន2ដងបានន័យថាម៉េចបានន័យថាកាលនេះចាប់ដើមដំបូងឯងមកដល់កន្លែងនេះគឺគេគឺតេអេសមកដល់កន្លែងនេះគឺតេអេសមកដល់កន្លែងនេះគឺតេអញ្ចឹងកន្លែងតេនេះគឺត្រូវធំជាងកន្លែងតេអេសនេះចំនួន2ដងបានន័យថារយៈពេលដែលប្រើពីនេះមកដល់នេះអស់ប្រមាណអញ្ចឹងពីកន្លែងនេះហ្នឹងប្រើមកដល់កន្លែងនេះហ្នឹងគឺត្រូវអស់រយៈពេលប៉ុណ្្នឹងទៀតអញ្ចឹងបើយើងវាស់ចាប់ពីពេលនេះកន្លែងនេះមកដល់កន្លែងពេលធ្លាក់ត្រូវធំជាងកន្លែងពីវាស់ពីអានេះមកដល់កន្លែងកំពូលនេះចំនួន2ដងណាត្រូវវាបើយើងនិយាយទៅរយៈពេលវាត្រូវប្រើអស់ច្រើនជាងដែលវាចំណាយពីនេះមកដល់ខាងលើនេះ2ដងណាខ្ញុំគិតថាពួកយើងយល់ហើយខ្ញុំនិយាយរឿងរងវល់បន្តិចនិយាយរងវល់បន្តិចហ្នឹងឯងជាយាមទៅเนาะធ្វើមិនបើយើងបរៀនអញ្ចឹងតោះឧទាហរណ៍ទី2ណាឧទាហរណ៍ទី2នេះរឿងប្រហែលហើយណាអញ្ចឹងយើងនិយាយតិចព្រោះខ្ញុំអត់ចង់ធ្វើលំហាត់ជំនួសលេខចូលច្រើនពេកខ្លាចពួកយើងថាអូយលោកគ្រូបរៀនតែអញ្ចឹងមួយដេកអាឥឡូវមើលលំហាត់នេះមួយណាតោះកំភ្លើងធំមួយមានកម្លាំងដែលអាចធ្វើឲ្យក្របចេញដោយល្បឿនវេសរោស្មើ 24.5 ម៉ែត្រក្នុង1វិនាទីចេញពីកាណុងកំភ្លើងបើគេដឹងថាសត្រូវនៅចម្ងាយ53ម៉ែត្រពីកំភ្លើងធំអាពេលនេះគេប្រាប់វេសរោហើយគេប្រាប់ចម្ងាយធ្លាក់តើនេះគេប្រាប់វេសរោគេប្រាប់ចម្ងាយធ្លាក់គេអត់ប្រាប់មុំយើងទេមកខ្ញុំប្រាប់ថាចង់រោស្អីក៏ដោយឲ្យតើអូនដឹងប្រមាណសមត្ថកម្មដឹងពីគឺវេសរោជាមួយនឹងអីមុំតែលំហាត់នេះគេអត់ប្រាប់មុំមកយើងទេ
ta chăng có cái sư rục ấy cái sư rục mông mà đòi có sư rục mông đại cầm phương thông cua nè thiếp tư nâng ạ đế đọc bây ở trong sật trừ bên này cái đăng thay chăm ngay thay lẽ hà sập bây mai cái đăng chăm ngay thay lẽ hà sập bây mai thay cái sư rục mông ta chăng cua rục mông tạm nè chăng ấy bà kê bao chăm ngay thay lẽ dưa bà quạt chì rục mông tạm chăm ngay thay lẽ ai nè ta chăng ta ô vên chăng chấm lại bảo viết riêng của bạn tịch nè bạn vô lá ta tam rupamun chấm ngày thay lệ bảo dưỡng x mà về sầu kề sinh đi spi ta lười gì ôn à vậy để nhom chọn bán mông tại nhom chọn bán mông nhom trừ rô sinh đi spi ta ta ở khơi sân cái này nhom rô sinh đi spi ta ta nhom trừ tốc vi à xem xét nhom trừ bỏ trong các sinh nhà smart tầng o chương dễ nên nơi hàng crown chương ấy cái này nơi hàng crown sinh nhà trái bỏ trong các sinh nhà smart thì chỉ sinh nhà côn cái này sinh nhà côn với nơi tâm khnì chứ này đó về nơi nơi tâm khnì sinh nhà côn bỏ trong các sinh nhà smart thì chỉ sinh nhà trái bên đây thành nơi kháng hàng crown ôn ấy ní cứ chậm ngày thẹn để kẹp bạc mau chỉ chậm ngày để sập từ nơi chừng ngày pi cần nóng á nữa cứ ha sập bay mai này dễ cứ muốn cho những bay mai không một vị tì cái đấy đa pv sổ là bươn bao bao dương kẹp bạc mau mạnh là bươn bao dương cứ kẹp bạc mau cứ mập hay bươn chơi pram như thế chứ mập hay bươn chơi pram mai không một vị tì ô cái đấy ôn chơi casio mà cái độ này mau bàn số chơi 8 mùi 50 bay ôn chỉ tu tư á cái nào cái chẳng rộng mồm cái tục hàng cầu cái buôn tùng chạm chân sôn chót 8 mùi 27 ok chắc ban này tham ấy ban này tham sinh lý bì tạch tả smile chỉ mùi nâng sôn chót 8 mùi 27 chẳng ấy sôn chót 8 mùi 27 ok bà dương miên sinis pi ta ta smile cho mùi nâng xôn cho 8 mùi 27 dương chong rốt pi ta ta là biếp để dương rốt dương trứ cho xôn cho 8 mùi 27 dương cho pi ân đề pi ân đề áp hai chốt sinh anh ấy cứ đọc biết để dùng rộp mồm dùng chốt sinh ít tứ dùng khánh tham mồm pi tạ tạ bà dùng cứ trơ smile cho mùi nâng ha sắp bàm buôn chốt bàm buôn mà này thà vì bi nâng học sắp bà hình chắc dùng bà cột bì lạng chân mồm pi tạ tạ bà dùng cứ smile học sắp được kể ở lời dùng tìm tuột ta sinh học sắp được kể bất chứ smile cho mùi nâng xôn chốt 8 mùi 27 bên ớt ta ở lời dùng hay chút sinh đi dân rốt bầm lại thông bà đá dân anh mình chút bị ảnh đẻ thế chân xa mạng đừng mạng xôn chút 8 mùi 27 học cột chân vía mạch vía xăng ta xa mạng đi ấy nế đồng lại vía xăng ta xa mạng đi ấy chân dân ai dục vía xa mạng đi bàm đi bà bài lạc đi khá nhận xôn chút 8 mùi 27 xôn chút 8 mùi 27 nó phải khóc như thế tại bầy đi nó phải khóc như thế bầy đi chút sinh đi mà rồi mà phải mà rồi mà thấy dừng cho sinh lý máu ban mạng xôn cho 8 mùi 27 đôi cho nâng sinh lý học sắp đại bởi đồng lại bởi vì sinh lý này hay vì có 2 cho nâng xôn cho 8 mùi 27 đại ô vì khóc này bởi vì cho nâng khóc này bởi khóc này bởi vì khóc này bởi vì ok nếu bê đại là ôn cho cá sô mà cái đồng này máu ôn nâng khơi thao vì sao cho mùi nâng sinh lý này mồm mạng sinh này mồm học sắp ấy bạn thấy sinh này mồm học sắp có smile nâng bật bật này có bần tay ôn ở tam à rồng vùng nế nhóm kết thập bụi dương này khác bàn khơi này nè khác có đại bàn khơi này nhưng chẳng nhóm chẳng bà bụi dương tha nè anh ấy ạ ạ cốt chẳng ấy ạ ni ạ cốt ôm mà thầy nhóm mê rồng vùng mùi cái này ạ cốt khẳng nơi ạ ấy ạ sinh chẳng nó bây giờ dương mơ tam này mơ nè anh ấy mồm học sắp được kể nó bây giờ nhóm chẳng nào cái là ạ cốt sắp đã khơi tham mịch, bây giờ nhóm chậm nào cái nữa lừa asinis, nó bây giờ nhóm chậm nào cái lừa asinis, nhóm khơi tham mịch, nhóm khơi tha asinis này mồm mà rồi mà thấy có chậm nào cái anh chậm chậm nội đôi kia, chẳng cái tham mịch asinis này mồm học sắp, smile chỉ mùi nâng asinis này mồm mà rồi mà thấy, chẳng nè chẳng giờ khơi tham mịch asinis này mồm học sắp có smile bằng bẩn đi.
สนิสในมุมมรอยมาไพ่ก็สมานึงแบบปนิโอนอายโยกาโยมาจุดสายระวังมือบานตอนนี้วันนี้จะหกสับไพ่สนิมัดสมาแบบปนิแม่นอนมรอยมาไพ่จุดสนิทสมาปนิแม่นอนไปเลยยืนจุดเต้าวิเหมือนเคยสมาตั้งสรงไอวิลเอียงกับตุยวิลเอียงกับตุยขึ้นติดปัตย์ยังไอตอนนั้นมัดทวิสมาบานพวกวิลเอียงติดตุยมอมพอดตอนนี้วิลเอียงติดตุยมอมพอดไปยืนจุดโรมมตัววิบานฮาสปมบุญจุดปมบุญไอบาน59จุด9นี่อึ้งยมปรากฏឡើងដល់60ហ្មងទៅអញ្ចឹងមុំ60សនី60ស្មើជាមួយនឹងសនី120ស្មើនឹង 0.8653 អញ្ចឹងខ្ញុំអាចទាញបាននេះយកអាពីនេះយកមកផ្ទឹមគ្នាមកដោយសារកតុយវាដូចគ្នាអញ្ចឹងខ្ញុំអាចនិយាយបានថាសនីស្ពីតតាស្មើជាមួយនឹងសនី60ហើយស្មើជាមួយនឹងសនី120ទៀតអញ្ចឹងយើងបានចែកចេញជា2ករណីហ่ะគឺករណីទី1សនីស្ពីតតាស្មើ60ដឺក្រេនិងករណីទី2សនីស្ពីតតាស្មើ120ដឺក្រេអញ្ចឹងក្នុងករណីទី1វិញឆ្ងាយតោះក្នុងករណីទី1សនីស្ពីតតាខ្ញុំតាំងតតាអងចុះពួកករណីទី1សនីស្ពីតតាអងស្មើជាមួយនឹងសនីស60កាលណាសនីដូចគ្នាលុបសនីចោលទៅយើងបាន2តតាអងស្មើនឹង60ដឺក្រេអញ្ចឹងដល់ពេលខ្ញុំចង់រកតតាអងបោះពីឆ្នាំកាត់សញ្ញាស្មើទៅជាសញ្ញាចែកអញ្ចឹងតតាអងយើងត្រូវស្មើ30ដឺក្រេនិងមួយទៀតករណីទី2គឺ2សនីតតាស្មើ120ករណីទី2គឺសនីស្ពីតតាស្មើ120អញ្ចឹងស្មើនឹងសនី120ស្មើជាមួយនឹងសនី120អញ្ចឹងដោយសារសនីសនីដូចគ្នាខ្ញុំអាចលុបចោលអញ្ចឹងវានៅសល់2តតាដឺស្មើ120បោះឌីងរកតតាដឺអញ្ចឹងតតាដឺស្មើ60អញ្ចឹងបានន័យថាម៉េចបានន័យថាដល់3ទម្លាក់ឲ្យចំសត្រូវដែលមានចម្ងាយ53ម៉ែត្រពីកណ្ដងហ្នឹងកណ្ដងហ្នឹងត្រូវដាក់មុំ30ដឺក្រេក៏បានដាក់មុំ60ដឺក្រេក៏បានបានន័យថាអញ្ចឹងនេះរូបរបស់យើងនេះឃើញទេកណ្ដងហ្នឹងនេះដើម្បីឲ្យចំគោលដៅកន្លែងហ្នឹងណាកណ្ដងហ្នឹងដាក់មុំ30ដឺក្រេក៏បានដាក់មុំ60ដឺក្រេក៏បានក៏ចំគោលដៅនឹងដូចគ្នាចង់និយាយថាអញ្ចឹងអញ្ចឹងហើយបានជាលំហាត់យើងគេកំរសួររកមុំហ្នឹងខ្ញុំដាក់នេះដាក់គាត់ឲ្យពួកយើងឃើញទេក្នុងលំហាត់ប្រភេទនេះគេកំរសួររកមុំណាស់ជាទូទៅដឹងតែគេប្រាប់លម្អឿនដើមនិងប្រាប់មុំដូចលំហាត់ទី1មកអញ្ចឹងដាក់មកជំនួសតែរូបមន្តចូលដាក់អញ្ចឹងគេធ្វើតែអញ្ចឹងប៉ុន្តែមូលហេតុនេះបានគេអត់សួររកមុំពីព្រោះខណៈគេសួររកមុំត្រូវចេញចម្លើយ22ជានិចត្រូវចេញចម្លើយ2ជានិចមុំណាអូនឯងត្រូវចាំមុំហ្នឹងនេះអាមុំដែលយើងរកឃើញបងអូនយកវាបោបញ្ចូលគ្នាត្រូវតែស្មើ90ដឺក្រេជានិចបើមុំទី1អូនរកឃើញ20ដឺក្រេមុំទី2ប្រកបជា70ដឺក្រេបើមុំទី1 30ដឺក្រេមុំទី2ប្រកបជា60ហើយបើមុំទី1 10ដឺក្រេមុំទី2ប្រកបជា80ដឺក្រេហើយសំខាន់មុំទី1និងមុំទី2ដឹងតាបោកបញ្ចូលគ្នាដឹងតាស្មើមែនដឹងតាស្មើ90ហើយពេលដែលអូនពេលដែលយើងធ្វើពិសោធន៍ជាក់ស្ដែងវាពិតជាអញ្ចឹងមែនណាពេលយើងបាញ់ទៅឃើញថាអានេះវាទៀបឯងអានេះវាបតក់ពីលើមកប៉ុន្តែវាមកដល់គោលដៅគឺតែមួយវាដល់គោលដៅគឺតែមួយអញ្ចឹងនេះដូចខ្ញុំរូបនេះខ្ញុំដាក់ឲ្យយើងអញ្ចឹងនេះអានេះមុំ30ខាងលើគឺមុំ60អាមួយបាញ់ហើយរឿងស្មើចេញមកតែមួយទៀតបតក់ពីលើមកអញ្ចឹងនៅតែចំគោលដៅដូចគ្នាអញ្ចឹងពេលដែលសត្រូវនៅកន្លែងហ្នឹងយើងអាចមានជម្រើសពីរគឺដាក់មុំ30ដឺក្រេក៏បានដាក់មុំ60ដឺក្រេក៏បានអញ្ចឹងនៅពេលដែលយើងធ្វើលំហាត់ត្រូវដាក់ទាំងពីរករណីហ្នឹងឲ្យហើយសុខថាហេតុហេតុនេះបានដឹងអញ្ចឹងកណិតវិជានេះកណិតវិជារងវងមានសនីសមានកោយើងឃើញថាអូសនី60ស្មើជាមួយនឹងសនី120អញ្ចឹងដោយសារតែយើងមានពីរករណីយើងអត់អាចចោលករណីណាមួយរបស់គេបានទេត្រូវដាក់មកទាំងពីរករណីឲ្យគេមកណាត្រូវដាក់ទាំងពីរករណីអញ្ចឹងចាំឲ្យតរោគមុំគឺដឹងតែចេញ22ឲ្យចម្លើយឲ្យតរោគមុំក្នុងករណីដែលកណងវាមិនក្នុងករណីដែលវាកណងវាបែទៅលើបាញ់បតក់អញ្ចឹងក្នុងករណីអញ្ចឹងដឹងតរោគមុំមកដឹងតែចេញ22បើថាបើសិនជាក្នុងករណីដែលឧបមាថាយន្តហោះតលាក់ក្របបែកអីអាហ្នឹងរោគមុំដែរប៉ុន្តែអត់ចេញពីករណីទេរោចេញមកតាមាករណីទេវាចេញពីករណីតែក្នុងករណីអញ្ចឹងឯងក្នុងករណីបាល់ទាត់អីនឹងឯងក្នុងករណីបាញ់
កភ្លើងធំកភ្លើងអីចឹងណាចេញមកដឹងតែពីករណីហើយហើយករណីរបស់វាផលបូកមុំទាំងកមួយករណីទី1និងករណីទី2ដឹងតែស្មើ90ដឺក្រេហើយអញ្ចឹងនាំឲ្យមុំដែលយើងត្រូវនេះហ្នឹងគឺមានពីរករណីគឺករណីទី1គឺតតែអនស្មើ30ដឺក្រេនិងករណីទី2តតែដឺស្មើ60ដឺក្រេបើនេះថាដើម្បីឲ្យចំសត្រូវរបស់យើងចង់ដាក់មុំមួយណាក៏បានទាំងពីរហ្នឹងមានពីរករណីដែលយើងអាចជ្រើសរើសសំណួរខសំណួរខគឺសួររកអីរកកម្ពស់ដែលក្របឡើងបានខ្ពស់បំផុតអូខេបើនេះថាគេចង់រកកម្ពស់ឡើងរបស់ក្របណាគេចង់រកកម្ពស់ឡើងរបស់ក្របមិនដាក់ចាំដាក់ខ្ពស់បំផុតទេបើដាក់ខ្ពស់បំផុតទៅក្រឡូពួកយើងច្រឡំឥឡូវដាក់រកកម្ពស់ឡើងរបស់ក្របព្រោះអីបើសិនជាគេប្រើពាក្យថាខ្ពស់បំផុតណាគេត្រូវរើសយកមុំអីមុំ60ដឺក្រេនេះគេយកតែមុំ60ដឺក្រេហើយនេះគេយកតែមុំនេះព្រោះអីអានេះវាមិនវាខ្ពស់ជាងអញ្ចឹងហ៎វាខ្ពស់ជាងវាខ្ពស់ជាងអូបើសិនជាលំហាត់យ៉ាងទៀតអូខ្ញុំប្រាប់បើគេសួររកមុំតែគេប្រើពាក្យថារកមុំដែលបន្តឲ្យចំសត្រូវហើយគេប្រើពាក្យថារកមុំធំបំផុតអីមកមកគេប្រើពាក្យថាដើម្បីឲ្យមុំធំបំផុតអីអាហ្នឹងគេរើសយកអាធំទៅបើគេប្រាប់ថាយកមុំតូចបំផុតអីចឹងយើងយកអាមុំតូចទៅតែបើគេអត់បច្ចៈយើងត្រូវដាក់ទាំងពីរឲ្យគេហើយដូចមិញដែរដោយអមថានេះអាកពស់ឡើងខ្ពស់នេះបើគេប្រើពាក្យខ្ពស់បំផុតចឹងយើងត្រូវយកអាមុំធំគេអត់យកអាមុំតូចទេតែបើកពស់ទាបបំផុតអីចឹងទៅគេចង់ប្រើចឹងណាប៉ុន្តែខ្ញុំអត់ចង់បានចឹងខ្ញុំចង់ឲ្យបានរកកពស់ទាំងពីរចឹងខ្ញុំកាន់តែរកអីរកកពស់ឡើងខ្ពស់អីចឹងទៅរកកពស់ឡើងខ្ពស់អញ្ចឹងដល់ពេលឡើងខ្ពស់រកកពស់ឡើងទៅបានណារកកពស់ឡើងអូខេចាឥឡូវខ្ញុំរកកម្ពស់ឡើងចឹងវាមានពីរករណីគឺករណីតតាអននិងករណីតតាដឺចឹងខ្ញុំរកករណីមួយមួយមកតាមរូបមន្តចឹងថាក្នុងករណីទី1ខ្ញុំតាហាសអងទៅហាសអងស្មើវេសរូក្រេសនីសក្រេតតាអងលើ2សេជួយលេខចូលបានចឹងវេសរូស្មើ 24.5 ម៉ែត្រក្នុងវិនាទីសេគឺ 9.8 ម៉ែត្រក្នុងវិនាទីក្រេតតាអងគឺ30ដឺក្រេជួសលេខចូលទៅខាងរូបមន្តខាងលើមិញគឺយើងបាន 24.5 ម៉ែត្រក្នុងវិនាទីការ៉េគុណជាមួយនឹងស្នីសក្រេនេះមុំ60ចែកជាមួយនឹង2គុណជាមួយនឹង 9.8 ម៉ែត្រក្នុងវិនាទីការ៉េអូខេយើងចុចការ show មកកដុកនេះមកបាន 24.5 ការ៉េ 24.5 ការ៉េគុណជាមួយនឹងស្នីសក្រេ30ជាយើងចុច30ហើយចុចសនីសហើយចុចការ៉េចុចសញ្ញាស្មើចែកជាមួយនឹង 2.9.8 អញ្ចឹងចែកជាមួយនឹងបើកវងកញ្ចក់ 2.9.8 បិទវងកញ្ចក់មកវិញស្មើ 7.65625 7.65625 ម៉ែត្រចឹងនេះហើយគឺជាកម្ពស់ឡើងនៅក្នុងករណីទី1គឺ 7.65625 ម៉ែត្រនៅក្នុងករណីទី2គឺករណីទី2គឺមុំរបស់យើងហ្មងមុំរបស់យើង60ណាចឹងយើងដូរតែមុំឯងចឹង half the small way zero gray sinis gray tata the លើ 2z ជួយលេខដោយ way zero small 24.5 ម៉ែត្រក្នុងវិនាទីសេស្មើ 9.8 ម៉ែត្រក្នុងវិនាទីការ៉េហើយតតាឌឺស្មើ60ដឺក្រេអូខេហើយយើងចាប់ផ្ដើមជួសលេខចូលអញ្ចឹងបាន 24.5 ម៉ែត្រក្នុងវិនាទីការ៉េគុណជាមួយនឹងសនីសក្រេនៃមុំ60ចែកជាមួយនឹង 2.9.8 ម៉ែត្រក្នុងវិនាទីការ៉េនេះជុំមកចូលឥឡូវនេះចែកកាសចូលមកបាន 24.5 ការ៉េ 24.5 ការ៉េគុណជាមួយនឹងសនីសក្រេនៃមុំ60អញ្ចឹងគុណជាមួយនឹងចុច60ហើយយើងចុចសនីសហើយយើងចុចការ៉េយើងចុចសញ្ញាស្មើចែកជាមួយនឹងបើកគួងកញ្ចក់2គុណជាមួយនឹង 9.8 បិទគួងកញ្ចក់មកវិញស្មើ 22.96875 22.96
875ម៉ែត្រអញ្ចឹងនេះគឺជាកម្ពស់ហាដឺជាកម្ពស់ហាដឺគឺ 22.9875 ម៉ែត្រអូខេអញ្ចឹងលំហាត់ទី2របស់យើងនេះក៏អត់មានអីម្បាក់ដែរម្បាក់កន្លែងនេះបន្តិចនេះកន្លែងនេះបន្តិចកន្លែងនេះក៏គ្មានអីប្របាក់ដែរបើសិនជាពួកយើងចេះកន្លែងនេះបើយើងចេះកន្លែងនេះអត់មានអីម្បាក់ទេហើយដូចបើសិនជាពួកយើងអត់ចេះក៏អត់សឹកអីដែរយើងចាំតែដូចខ្ញុំនិយាយទៅអមុំពីនេះបូកបញ្ចូលគ្នាដឹងតែស្មើ90ដឺក្រេតែបើសិនជាមុំនៅក្នុងសនីសនេះបូកបញ្ចូលគ្នាគឺត្រូវស្មើ180បាទអានេះសនីស60ត្រូវស្មើអានេះសនីស120បូកបញ្ចូលគ្នាស្មើ180ដល់ពេលយើងបោះកណីហើយចម្លើយរបស់វាចេញមកគឺត្រូវតែបូកបញ្ចូលគ្នាស្មើ60នេះអញ្ចឹងវិញអូយអានេះបើសិនជាចង់បញ្ចូលឲ្យអូនឯងច្បាស់មួយម៉ោងទៅ2ម៉ោងមួយម៉ោងទៅ2ម៉ោងហើយអូនឯងជិះពីរៀនមិនរួចទេថ្នាក់ទី12ប្រើទាំងកណិតប្រើទាំងរូបថ្នាក់ទី12ក្នុងកណិតវិទ្យាប្រើគេចំនួនកុំភ្លេចប្រឡងចេញសឹងរាល់ឆ្នាំប្រឡងចេញសឹងរាល់ឆ្នាំហ្នឹងមេរៀនកុំភ្លេចហើយត្រូវចេះអានេះច្បាស់លាស់ក្នុងរូបវិទ្យាអីគេរលកណែរលកប្រើច្បាស់លាស់ដូចគ្នាប្រើរហូតហើយចេញសឹងរាល់ឆ្នាំដូចគ្នាណាអញ្ចឹងអានេះអូនឯងជៀសពីរៀនមិនរួចទេខ្ញុំចង់បរៀនយើងដែរប៉ុន្តែវាចំណាយពេលយូរពេក1ម៉ោងឬ2ម៉ោងចាំមើលបើសិនជាមានពេលប៉ិតមែនប្រហែលជាខ្ញុំអាចនឹងបរៀនពួកយើងបរៀនតែម្ដងឲ្យគ្រប់ករណីទាំងអស់ហ្មងណា2ម៉ោងមិនស្រួលអូខេអញ្ចឹងលំហាត់លេខ2នេះយើងបញ្ចប់ប៉ុណ្្នឹងណាអូនឯងមានអីឆ្ងល់អាចឆាតសួរខ្ញុំបានតែឥឡូវយើងចូលដល់ឧទាហរណ៍ចុងក្រោយណាយើងចូលដល់ឧទាហរណ៍ចុងក្រោយឧទាហរណ៍ទី3គេមានក្របកំភ្លើងធំមួយបាញ់ដោយលបឿនដើមវេសរោស្មោ20ម៉ែត្រក្នុងមួយវិនាទីហើយបង្កើតបានមុំធៀបនឹងផ្ទៃដីគឺ45ដឺក្រេចូលរកកម្ពស់ឡើងដល់និងលបឿននៅត្រង់ចំណុចឡើងដល់នោះអូខេអញ្ចឹងមានន័យថាអាសំណួរកគេចង់ដឹងថាតើវាឡើងបានកម្ពស់ប្រមាណហើយលបឿននៅត្រង់កម្ពូលហ្នឹងគឺប្រមាណគេចង់ដឹងលបឿននៅត្រង់កម្ពូលហ្នឹងគឺប្រមាណខចូលរោគចម្ងាយដែលក្របធ្លាក់ដល់ដីនិងលបឿននៅពេលដែលក្របធ្លាក់ដល់ដីអញ្ចឹងមានន័យថាតើគេចង់ដឹងថាតើក្របនឹងធ្លាក់ដល់ដីនៅចម្ងាយប្រមាណពីកន្លែងបាញ់ដំបងហើយលបឿននៅពេលដែលវាធ្លាក់ដល់ដីហ្នឹងគឺប្រមាណខពីលំហាត់ទី1លំហាត់ទី1គេចង់ដឹងកម្ពស់ហើយគេចង់ដឹងរយៈពេលដែលវាឡើងដល់តែលំហាត់នេះគេចង់ដឹងកម្ពស់ហើយគេចង់ដឹងលបឿនដល់ពេលកាលនេះគេចង់ដឹងកម្ពស់គេចង់ដឹងចម្ងាយថែកាលនេះហើយគេចង់ដឹងលបឿនវាទៀតណាអូខេតោះក៏រោគកម្ពស់ឡើងដល់និងលបឿនដល់ត្រង់ចំណុចឡើងដល់នោះណាតោះអញ្ចឹងដំបងរោគកម្ពស់គ្មានអីប្រហាក់ទេណាតោះអញ្ចឹងដំបងរកកម្ពស់ឡើងដល់សិនអញ្ចឹងកម្ពស់ឡើងដល់រូបមន្តមិនហាស្មៅវេសរោក្រេសនីសក្រេតតាលើ2សេអញ្ចឹងវេសរោរបស់យើងលំហាត់យើងប្រាប់មកមិញវេសរោគឺ20ម៉ែត្រក្នុងមួយវិនាទីគុណជាមួយនឹងសនីសតារបស់យើងគឺ45ដឺក្រេហើយនឹងសេរបស់យើងគឺ 9.8 ម៉ែត្រក្នុងមួយវិនាទីការ៉េជួលេចូល20ម៉ែត្រក្នុងវិនាទីការ៉េគុណជាមួយនឹងសនីសការ៉េនៃមុំ45ដឺក្រេចែកជាមួយនឹង2គុណជាមួយនឹង 9.8 ម៉ែត្រក្នុងវិនាទីការ៉េចុចកាសូមកដប់នេះមកបាទ20ការ៉េ20ការ៉េគុណជាមួយនឹងសនីសការ៉េ45ចឹងគុណជាមួយនឹងចុច45ចុចសនីហើយយើងចុចការ៉េចុចសញ្ញាស្មើ1ចែកជាមួយនឹង2គុណនឹង 9.8 អញ្ចឹងចុចចែកឲ្យបើកវងកញ្ចក់2គុណនឹង 9.8 បិទវងកញ្ចក់មកវិញស្មើ 10.2 10.2 ម៉ែត្រ 10.2 ម៉ែត្រអញ្ចឹងនេះឲ្យបានថាក្របរបស់យើងឡើងបានកម្ពស់ម៉ែត្របានកម្ពស់ 10.2 ម៉ែត្រអូខេឥឡូវយើងរកឃើញកម្ពស់ហើយតែយើងត្រូវរកឲ្យទៀតត្រូវរកលបឿននៅត្រង់ចំណុចនេះទៀតអញ្ចឹងហ៎ត្រូវរកកប់លបឿននៅត្រង់ចំណុចនេះទៀតអូខេឥឡូវយើងចាប់ដើមរកលបឿននៅត្រង់កម្ពូលនៃប៉ារ៉ាបូលបានន័យថារកលបឿននៅត្រង់ដែលឡើងដល់អញ្ចឹងហ៎អូមែននេះរត់មកដល់ហើយនេះតោះចាប់ដើម
โอเคដោយសារតើនៅត្រង់កំពូលនៃប៉ារ៉ាបូលមេរៀនរបស់យើងឯណាលបឿននៅត្រង់កំពូលនៃប៉ារ៉ាបូលតាម៉ាក់ឆូលបឿនតាម៉ាក់ឆូវាមិនដែរមេរៀនរបស់យើងលបឿនតាម៉ាក់ឆូគឺស្មើសូនណាថ្ងៃហ្នឹងខ្ញុំបានដាក់វីដេអូឲ្យយើងមើលដែរវីពេលកាន់តែឡើងខ្ពស់ទៅលបឿនតាម៉ាក់ឆូកាន់តែខ្លីទៅរហូតដល់កំពូលនៃប៉ារ៉ាបូលគឺសូនតែម្ដងអញ្ចឹងហ៎អញ្ចឹងគេថាដោយសារតែនៅកត្រង់កំពូលនៃប៉ារ៉ាបូលលបឿនតាម៉ាក់ឆូគឺស្មើសូននោះវិញទៅលបឿនសរុបមានតម្លៃដូចទៅនឹងលបឿនតាម៉ាក់ដេកអញ្ចឹងហ៎លបឿនសរុបមានតម្លៃដូចទៅនឹងលបឿនតាម៉ាក់ដេកនេះមើលខ្ញុំអស់មេរៀនឲ្យយើងមើលបន្តិចកុំឲ្យនេះអូវ៉េតអូខេនេះកន្លែងហ្នឹងគេថាមិននៅត្រង់កំពូលនោះវិចទ័រលបឿននៃក្របបាញ់ស្មើនឹងលបឿននៃលបឿនគុំដេកព្រោះឯងនៅពេលដែលយើងបាញ់មកវាមិនអាលបឿនតាមកឈោកាន់តែខ្លីទៅមកដល់កន្លែងនេះគឺលបឿនសរុបគឺស្មើជាមួយនឹងលបឿនតាមកដេកតែម្ដងណាថ្ងៃហ្នឹងខ្ញុំបាននិយាយជាមួយពួកយើងហើយដាក់វីដេអូឲ្យយើងមើលទៀតអូខេអញ្ចឹងនេះយើងយកអាពាក្យកន្លែងហ្នឹងយកមកប្រើគឺលបឿនតាមអនៅត្រង់កំពូលលបឿនសរុបស្មើជាមួយនឹងលបឿនតាមកដេកប៉ុន្តែតាមកដេករបស់យើងគឺជាចលនាត្រង់ស្មើពាក្យថាចលនាត្រង់ស្មើគឺលបឿនស្មើគ្នាគ្រប់ករណីទាំងអស់អញ្ចឹងនាំឲ្យយើងអាចទាញបានលបឿនតាមកអីគេលបឿននៅត្រង់កំពូលហ្នឹងនេះអាលបឿននៅត្រង់កំពូលហ្នឹងគឺស្មើជាមួយនឹង v0x មូលហេតុអីពីព្រោះអីនេះអាកន្លែងនេះវាត្រូវមានលបឿនរបស់វាមួយហ៎មានលបឿននៅនេះវាតាមកដេកហ៎ប៉ុន្តែលបឿន v0x ក៏តាមអីដែរតាមកដេកដូចគ្នាចឹងក៏ណាតាមកដេកដូចគ្នាលបឿនរបស់វាត្រូវស្មើគ្នាមូលហេតុឯងបានស្មើគ្នាពីព្រោះវាជាចលនាត្រង់ស្មើពីថាចលនាត្រង់ស្មើលបឿនស្មើគ្នាគ្រប់ករណីទាំងអស់ឲ្យទៅតាមអាដេកឲ្យទៅតាមអាដេកអញ្ចឹងហ៎ជាយើងទាញលបឿនកន្លែងនេះលបឿនខាងលើនេះស្មើជាមួយនឹងលបឿន v0x តែម្ដងណាយើងទាញវាស្មើគ្នាតែម្ដងនេះលបឿននៅត្រង់កំពូលនៃប៉ារ៉ាបូលនឹងស្មើនឹង v0x តែ v0x គឺស្មើនឹង v0cos ថាតាណាអានេះតាំងពីមេរៀនតាំងពីណាពីណីមកប្រាប់រហូតរំលឹកមិញទៀតណារំលឹកមុនចូលធ្វើលំហាត់ទៀតអញ្ចឹងv0x ស្មើ v0cos តាអញ្ចឹងបានន័យថាលបឿននៅត្រង់កំពូលនៃប៉ារ៉ាបូលក៏ស្មើនឹង v0cos តាដែរព្រោះអីតម្លៃលបឿនរបស់វាគឺស្មើគ្នាគ្រប់ករណីទាំងអស់ហ្នឹងអញ្ចឹង v0 ត្រូវស្មើ20ម៉ែត្រក្នុង1វិនាទីតាគឺ45ដឺក្រេអញ្ចឹងជួសចូលទាំងអស់មកអញ្ចឹង vs ស្មើ20ម៉ែត្រក្នុងវិនាទីគុណជាមួយនឹងសនី45ចុចកាសូមកបាន20គុណនឹងសនី45 20គុណជាមួយនឹង45សនីសស្មើ 14.142 14.142 ម៉ែត្រក្នុង1វិនាទីអញ្ចឹងនេះហើយគឺជាចម្លើយគឺជាលបឿននៅត្រង់កំពូលនៃប៉ារ៉ាបូលគឺ 14.142 ម៉ែត្រក្នុង1វិនាទីនឹងឯងអូខេសំណួរខគេសួររកអីសំណួរខគេសួររកចម្ងាយដែលក្របនឹងវាធ្លាក់ណាចម្ងាយដែលក្របធ្លាក់ហើយលបឿននៅពេលវាធ្លាក់ដល់ដីពួកយើងកុំឲ្យច្រឡំលបឿនពេលថាដល់ដី0គេអត់ឲ្យបានសួររកអាកន្លែងដែលវាឈប់គេចង់សួរទៅវាដល់ដីដំបងណាទៅវាមានលបឿនប៉ុន្មានវាមានលបឿនរបស់វាមិនមែន0ទេណាតិចច្រឡំលបឿនតែដល់ដី0ទៅប្រឡងបាន0ដែរលបឿនពេលធាក់ដល់ដី0ពេលប្រឡងបាន0ណែចូលរកចម្ងាយដែលក្របធ្លាក់ដល់ដីរូបមន្តដល់ដែរណែជួយលើចូល x ស្មើនឹង v0 ក្រេសនីស2តតាឬ z អូខេយើងជួសលេខនេះមកណាមកដោយមកដោយ v0 ស្មើ20ម៉ែត្រក្នុងវិនាទីតតា45ដឺក្រេ z ស្មើ 9.8 ម៉ែត្រក្នុងវិនាទីក្រេជួសលេខចូលមកចឹងអានេះបាន20ម៉ែត្រក្នុងវិនាទីអូខេគុណជាមួយនឹងសនី2គុណជាមួយនឹង45ដឺក្រេលើ 9.8 ម៉ែត្រក្នុងវិនាទីចឹងហ៎ចុចកាសូមកបាន20ក្រេគុណជាមួយនឹងសនីកតាឲ្យ2គុណនឹង45អញ្ចឹងបានន័យថា2គុណ45 90អញ្ចឹងគុណជាមួយនឹងសនី90ណាគុណសនី90ចុចសញ្ញាស្មើ J
chai chim mùi nung bùn chuẩn bay chai nung bùn chuẩn bay smell sai sub chuẩn pram bay roi đập a mùi sai sub chuẩn pram bay roi đập pram mùi mày chẳng đi hai cứ chị chim ngay thre bàn đê tha cái lạy bị bang tà bông lo hô đa cái lạy thre crop yêu plati o thre bàn chim ngay bàn bàn bì tì tang đam cứ sai sắp mai chiêng nè sai chất sai sắp mùi mai đó sai sắp mai chơi bầm bay rồi đập mùi mai nó bình sai sắp mùi mai đó để bạn đây thay cho ngày bên đi mà đi hết đấy tại lấy đi có mọi cần với anh ấy cho mọi miền bán kẹt đi không đi hiểu họ bán cho mọi bán đồng rơi cho rộng là bươn bê đè crop thể đó đây nên nhầm chẳng prap của dân thái ní là bươn bê banh tà bố miên là bươn về sở đồ bọn tay nó bê đài vì thật lẽ đó đấy nè nhóm ở về đây nhóm chăng rốt cứ chăng rốt ở về nè chăng rốt ở về nè bọn tay ở về đi nhóm mà đăng má này đọc bê rốt về đi bán rút ra thì nhóm rốt về ếch chùm bùi nâng về y kỳ rạch ở khinh sân nhóm trừ rốt cùng bố dòng tam về tam a ếch chùm bùi nâng tam a y kỳ rạch ở khinh sân hai mấy hai vô bìa mà lực chi kỳ rễ bột vào chỗ khỉ nè vô vi mà lực chi kề hết bốc vào chỗ kia mà bên tay nhom trăng bị chẹt prap dương tay ôn ní ní lồng hai ní nhom đại bộ dương khơi nó tay cầm rò nè cầm rò năng lồng hai tập hết ní kề xua rồi cầm chầm lợp bươn thay đọt đấy à mua là hai đấy pì pruối nó pì dương kẹt ní tao chầm lai lợp bươn cái này nè lợp bươn cái này nè lợp bươn pì thay đọt đấy hai năng lợp bươn về sau cứ đăng ta tầm lại smile khi là hột cứ đăng đại đồng này smile khi là hột bàn tay như anh đại viên màu vì smile khi mà đảo như này ở đây này bàn tay như trong prapo như bây giờ kẹt ở này tao cứ đăng đại đồng này với smile khi là hột không cả này đại đại còn nóng bây giờ bánh bánh chân bàn tay lộ bươn bây giờ đây ní kẹt xa xua này nơi nơi ấy nơi không lòng hát bập hết lộ cái cặp ba hoa tao lại cặp bay hai đồng mình nuôi lột bị lơi dồn ho anh nâng tỏ ta clip cao và nhom bảy yên đấy ta đặt clip cài bàn nhom bền chăng chăng mà chăng ao nay chăm ao ít ta làm hạt bắp hết nè cái sưu rô là bươn bê thay ra đây á là bươn bê thay ra đây hay năng là bươn đào cứ đằng tay chăm lại trên máu cứ đằng tay đôi khi chăng vì anh chăng ai chịu bàn thì làm hạt bắp hết này kia cầm rò sưu á tay nhom sưu ở bụi dân khơi mỏng từ nè ta chăng chăng mà ao vậy là nhom trơ rô cứ trơ rô tam là bươn tam action còn tao này tôi chăm là bươn tam a ấy cứ cứ ấy kể là bươn tam a ấy ní cứ mà chia bậc phê cho này chia bậc phê cho này trăng trăng smile cái nào phê bậc phê cho này trăng smile là bươn bảo viết smile khi nào cướp cái nào pt tao ngon có smile khi nào cướp cái nào pt tao ngon đây cho nhưng mà tiền bàn về ấy smile về sầu ấy chẳng ấy tại về sầu ấy hay nâng về nâng cổ bút pa là bố sẽ smile khi nào smile khi này tao nâng bị pru cho na trăng smile smile khi này cốc cạn này tao ngon chỉ vì tao smile nâng mạnh smile nâng đập buôn choi mà rồi sai sấp pi mai không một vị được tì cà rề vì tao smile đập buôn choi mà rồi sai sấp pi mai không một vị được tì cà rề ok à lâu dương mơ mùi tiết nè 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 ô nè à tam à châu này cứ chỉ cho na ấy nè à tam à châu nè cho na ấy cho na prai pru smile cái na cho na prai pru smile vì miền sầm tu huế miền sầm tu bảo vệ cứ sầm tu tầm liền đây nè anh nhưng chẳng cái na miền sầm tu dương ai prai tầm nè tầm nong miền pe ban này tầm nè tầm nong miền pe ban bao dương cứ về snack đo về đà ấm về snack kề sorry về snack kề đo về đà ấm kề smile nâng pi à ha smile nâng pi con cho mùi nâng sầm tu con cho mùi nâng bầm lá đi à lâu dừng cất mơ này anh ấy sạch anh ấy sạch vậy chẳng biết từ về y cạch kề đo à đau mà này anh ấy à đau mẹ về sau y cạch kề smile nâng pi à ha ha anh ấy cứ chia cầm pu nè cứ cầm pu rồi cầm bầm lá đi cái chân đăng thà tao pi cho nó đau mà đo cho nó sạch như việc khóc như chẳng ngày bầm man con tao này tôi chạm nó pe đầu với thề mà đo đầy với nó pe đầu chạm nào cay mà lời ạ y cả đấy chứ vì chạm nói pi nó vì truột si khnì ấy vì truột si khnì ấy chẳng cái nào truột si khnì mà này thà cầm pu bảo vì ắt miên khóc khnì ấy chẳng bàn cái thà à mà cái đốm này vì truột smile zone nè vì truột smile zone mua lại để bàn smile zone pi pruôi nó pe đầu chạm nào cay lời ạ show tới vì truột si khnì ở bàn
ចឹងវាស្មើសូន្យអញ្ចឹងនេះមិនកើតនេះមិនកើតមកបានដកពីស្រីហ่าពីព្រោះនេះសំទុះហ៎ក្នុងករណីបាញ់ឡើងទៅលើសំទុះស្មើដកស្រីខ្ញុំធ្លាប់ប្រាប់ជូនតពីរូបមុខមេរៀនមុនក្នុងករណីបាញ់ឡើងទៅលើអញ្ចឹងបើន័យថាជាចលនាគេយឺតស្មើដបងអញ្ចឹងវានេះទៅជាដកពីស្រីហ่านេះដូចក្នុងករណីក្របបាញ់បោះឡើងទៅលើអញ្ចឹងក្នុងករណីបោះឡើងទៅលើសំទុះស្មើដកស្រីអារបៀបអញ្ចឹងដកពីស្រីហ่าស្មើសូន្យពីព្រោះហេតុនេះបានស្មើសូន្យពីព្រោះហាសនេះស្មើសូន្យហើយបើហាសស្មើសូន្យកូនមកកដុបនេះទៅគឺស្មើសូន្យអស់អូខេអញ្ចឹងបើមកកដុបនឹងស្មើសូន្យនាំឲ្យខ្ញុំអាចទាញបានវេអ៊ីក្រិចក្រេស្មើដកអដកនឹងវេសរុអ៊ីក្រិចក្រេស្មើសូន្យអញ្ចឹងហ៎ចាំមកកដុបនេះស្មើសូន្យនោះហើយអញ្ចឹងដល់ពេលខ្ញុំចង់បោះទាញវេអ៊ីក្រិចបោះនេះខាងកាត់សញ្ញាស្មើដកទៅជាសញ្ញាបូកអញ្ចឹងវេអ៊ីក្រិចក្រេស្មើវេសរូអ៊ីក្រិចក្រេក្រេក្រេដូចគ្នាបំពាក់ឬសងខាងសម្រួលក្រេចោលអស់ខ្ញុំបានវេអ៊ីក្រិចស្មើវេសរូអ៊ីក្រិចអូខេវេសរូអ៊ីក្រិចរូបមន្តមានក្នុងមេរៀនរបស់យើងគឺវេសរូគុណនឹងសនីស្តាតាណាអានេះក៏រូបមន្តនេះក៏ខ្ញុំតាំតែរំលឹកឲ្យដែរអញ្ចឹងវេអ៊ីក្រិចស្មើវេសរូគុណសនីស្តាតាណាយើងជួលលេខចូលហ្មងទៅវេសរូយើងគឺ20ម៉ែត្រក្នុងវិនាទីសនីស្តាតាគឺសនី45យើងគណនាមកឃើញបាន20គុណនឹងកូស45 20គុណជាមួយនឹងកូស45យើងចុច45ហើយយើងចុចកូសចុចសញ្ញាស្មើ14.142 14.142ដូចទៅនឹង VX ដែរអញ្ចឹងដល់ពេលខ្ញុំចង់រក V ខ្ញុំចង់រក V អញ្ចឹង V ត្រូវស្មើ VX ក្រេបូក V Y ក្រេអញ្ចឹង VX របស់យើងរកឃើញ114.142ម៉ែត្រក្នុងវិនាទី O ក្រេបូកជាមួយនឹង14.142ម៉ែត្រក្នុងវិនាទី O ក្រេទៀតបូកបញ្ចូលគ្នាបំពាក់ឬអញ្ចឹងឯងចេះកាស្យូមកបាន14.142 ក្រេ 14.142 ក្រេបូកជាមួយនឹងបើកវងកញ្ចក់មក 14.142 ក្រេទៀតបិទវងកញ្ចក់មកវិញស្មើហើយចុចឬ 14.999 វាប្រហែលនឹង20ឯងចេះប្រកួតឡើងបានដល់20មក20ម៉ែត្រក្នុង1វិនាទីឃើញទេឃើញតម្លៃរបស់វាគឺដូចទៅនឹងអីដូចទៅនឹង V0 ដែរអញ្ចឹង V របស់យើងគឺ20ម៉ែត្រក្នុង1វិនាទីនឹងហើយអញ្ចឹងខ្លួនឯងចាំឲ្យតែក្នុងករណីដែលកណ្ដុងរបស់យើងបាញ់វាបាសឡើងទៅលើអញ្ចឹងណាលបឿនពេលដែលតំតបាញ់ហើយនឹងលបឿនដល់ពេលវាធ្លាក់ដល់ដីគឺមានតម្លៃស្មើគ្នាក្នុងករណីដែលវាគ្មានកម្ពស់ដើមក្នុងករណីដែលវាគ្មានកម្ពស់ដើមវាអ៊ីអ៊ីក្រិចស្រោស្មើ0តែបើអ៊ីក្រិចស្រោខុសពី0អត់ស្មើគ្នាទេលបឿនរបស់វាណាអញ្ចឹងហើយបានគេថានេះអាក្នុងករណីដែលយើងកំពុងតែរៀនហ្នឹងណានេះអានេះគេកម្ររសួររោគលបឿនដើមឡូត្រាតែអីអូសួររោគលបឿនពេលថែរដីឡូត្រាតែវាមានកម្ពស់ដើមមានអីអញ្ចឹងទៅបានគេសួររោគពីព្រោះដល់ពេលដែលមានកម្ពស់ដើមលបឿនវាចាប់ដើមខុសគ្នាហើយក្នុងករណីលបឿនវាដូចគ្នានឹងអញ្ចឹងបានគេកម្ររសួរតែនេះខ្ញុំប្រាប់ឲ្យយើងឲ្យហើយទៅកន្លែងឡូយើងជួបលំហាត់ប្រភេទហ្នឹងទៅយើងអត់ចេះឆ្លើយเนาะអញ្ចឹងវីដេអូយើងស្លេសប៉ុណ្្នឹងសិន